ពរប្រមាណ200នាក់មកសុំឲ្យមានការដោះលែងមន្ត្រីពន្ធនាគារដែលជាប់ពាក់ព័ន្ធនិងអ្នកទោស5នាក់រួចចេញពីគុកចាកាលពីកន្លងទៅនៅថ្ងៃទី19កក្កដាឆ្នាំ2017វិជាប្រពរប្រមាណជាង200នាក់រស់នៅភូមិ2ឃុំអកស្រុកអូជុំបាននាំគ្នាលើកគ្នាមកតវ៉ានៅមណ្ឌលតំណាងរាជខេត្តស្នើសុំជួយអន្តរាគមន៍ដោះលែងមន្ត្រីពន្ធនាគារមួយរូបដែលបានតឡាកាចាប់ឃាត់ខ្លួនកាលពីរសៀលថ្ងៃ14កក្កដាឆ្នាំ2017ពីរួមគំនិតដោះលែងអ្នកទោសចេញពីពន្ធនាគារភ្នំស្វាយកន្លងទៅវិជាប្រពរម្នាក់ឈ្មោះញ៉ាបសអាយុ41ឆ្នាំរស់នៅភូមិឃុំខាងលើបានឯដឹងថាពួកគាត់ថ្ងៃនេះលើកគ្នាមកតវ៉ាក្នុងគោលបំណងស្នើសុំឲ្យឯកឧត្តមបូឡាំអ្នកតំណាងរាជមន្ទីរខេត្តរតនគិរីដំអន្តរាគមសូមដោះលែងលោកវរៈស្នេហ៍ឯកខ្យាលបាងាងនាយកការិយាល័យអប់រំកាយប្រែនៃពន្ធនាគារភ្នំស្វាយឲ្យបាននៅក្រៅឃុំវិញផងករណីអន្តរាគមសូមដោះលែងលោកវរៈស្នេហ៍ត្រីលោកវរៈស្នេហ៍ឯកខ្យាលបាងាងឲ្យនៅក្រៅឃុំនេះលោកប៊ៀនយ៉ែមមានតួនាទីជាចំតុកទី1ឃុំល្អក់ស្រុកអូជុំនិងជាតំណាងជីវរដ្ឋក៏បានលើកឡើងស្រដៀងទៅនឹងលោកញើបសផងដែរការតវ៉ារបស់មជ្ឈិបរដ្ឋត្រូវបានឯកឧត្តមបូឡាំអ្នកតំណាងរាជមណ្ឌលខេត្តរតនគិរីយកព្រមទទួលយកសំណើខាងលើនិងយកទៅជូនថ្នាក់លើដើម្បីពិនិត្យនិងសុំកូកាឯកឧត្តមបូឡាំអ្នកតំណាងរាជមណ្ឌលខេត្តរតនគិរីបានដាក់ការលើងឆ្មោះថាហេតុថាហេតុអ្វីបានជាការចាប់ខ្លួនមន្ត្រីពន្ធនាគារខាងលើមិនឃុំខ្លួននៅពន្ធនាគារភ្នំស្វាយខេត្តរតនគិរីបែរជាទៅឃុំខ្លួននៅខេត្តពន្ធនាគារខេត្តស្ទឹងត្រែងទៅវិញតែព័ត៌មានការងារឆ្លងរបស់ឯកឧត្តមបូឡាំនេះលោកតិនសវណ្ណីប្រធានពន្ធនាគារភ្នំស្វាយបានឲ្យដឹងថាការបញ្ជូនខ្លួនវរៈស្នេហ៍ឯកខ្យាងបាងាងនាយកការិយាល័យអប់រំកាយប្រែទៅឃុំខ្លួននៅពន្ធនាគារខេត្តស្ទឹងត្រែងនោះទី1ដោយសារតែគាត់ជាមន្ត្រីអនុរក្សពន្ធនាគារក្នុងខេត្តរតនគិរីនិងទី2ថ្លាយជាអ្នកទោសដែលជាប់ឃុំឃាំងវាយធ្វើបាបរូបលោកដោយយកឃើញបែបនេះទៅផ្នែកលើបញ្ចេញសម្រាប់បញ្ជូនលោកវរៈស្នេហ៍ឯកខ្យាលបាងាទៅឃុំខ្លួននៅពន្ធនាគារស្ទឹងត្រែងជាវាមានមូលហេតុកើតមានហេតុការណ៍ផ្សេងៗកើតឡើងដោយចៃដន្យគូបញ្ជាក់ថាកាលពីថ្ងៃ25ឈានចូល26ឧសភាឆ្នាំ2017កន្លងទៅវេលាម៉ោង2និង10នាទីយប់មានករណីអ្នកទោសចំនួន5នាក់លួចរត់ចេញពីពន្ធនាគារខេត្តរតនគិរីភ្លាមនោះត្រូវមន្ត្រីអន្តរជាតិពន្ធនាគារដេញតាមចាប់បានម្នាក់មកវិញភ្លាមៗដោយសារលោតពីលើរបងពន្ធនាគារផ្លាត់ស្ងៀតក្រិចកោះជើងរត់មិនរួចបន្ទាប់មកនៅថ្ងៃទី6ខែមិថុនាឆ្នាំ2017សមត្ថកិច្ចចាប់បានម្នាក់ទៀតនៅស្រុកបឹងសៃចំណែក3នាក់ទៀតនៅមិនទាន់ចាប់ខ្លួនបាននៅឡើយទេរហូតមកដល់ពេលនេះគឺស្ថិតក្រោមការស៊ើបអង្កេតនៅឡើយហើយនៅរសៀលថ្ងៃ14ខែកក្កដាឆ្នាំ2017នេះបានឈានទៅឃាត់លោកខ្យាងបាងាងនាយកការិយាល័យអប់រំកាយប្រែនៃពន្ធនាគារខេត្តរតនគិរីម្នាក់ពីបទជាប់ពាក់ព័ន្ធជួយសម្រួលដល់ការឲ្យអ្នកទោសលួចរត់ជាមួយនឹងអ្នកត្រួតពិនិត្យដែលបទល្មើសនេះស្ថិតក្នុងមាត្រា567នៃក្រមព្រហ្មទណ្ឌព្រះរាជានៃចក្រកម្ពុជា